តោះយើងទៅមើលទាំងអស់គ្នាថាកាបូបប៉ុណ្នេះដាក់បានអីគេខ្លះប្រដាប់ឆក់មុខកាលូមានមុខយើងអាចឆក់បានរបៀបខោអាវកូនដោយសារអីយើងជាស្ត្រីមេផ្ទះខោអាវកូនយើងសើមយើងអាចដាក់ហាលបានភ្លាមភ្លាម OS spray OS spray នេះល្អខ្លាំងណាស់អ្នកនរគ្នាសក់ខ្ញុំក្រាស់ក៏ដោយសារ OS spray ហ្នឹងដែរគឺឆែទុកកនុដាក់លីលីហាលវ៉ាវអានេះគីឡូប្តីឲ្យលុយច្រើនអញ្ចឹងយើងដាក់បានអញ្ចឹងណា OS spray ទៀតហើយល្អមែននិយាយមែនចង់ឲ្យអ្នកនរគ្នាសាកប្រើធ្វើចេញពីបេះដូងល្អ OS spray ដបទី3និយាយទៅស្រឡាញ់ណាព្រោះអីជា brand របស់ខ្លួនឯងហើយប្រើទៅមានប្រសិទ្ធភាពខ្ពស់ OS spray មួយទៀតហើយអានេះអូអានេះដបខ្ញុំប្រើអឺចិត្តអស់ហើយ OS spray មួយទៀតហើយអញ្ចឹងអ្នកនរគ្នាចង់បានសក់ស្អាតដូចខ្ញុំកុំភ្លេច OS spray ដូចឃើញស្រាប់ហើយខ្ញុំធ្វើសក់ឲ្យថត content រហូតអញ្ចឹងបើសិនជាសក់ខ្ញុំអត់ក្រាស់សក់ខ្ញុំជ្រុះប្រកាសជាយើងធ្វើសក់ទៅអត់ស្អាតទេប៉ុន្តែអ្នកនរគ្នាដូចឃើញស្រាប់ហើយតាមដានវីដេអូខ្ញុំបានគឺសក់ខ្ញុំគឺក្រាស់ខ្មឹកកាន់តែក្រាស់ទៅក្រាស់ទៅដោយសារខ្ញុំប្រើនេះ។